មកទេសទៀត ចា អាម្ទេសធម្មជាតិហ៎ ធម្មជាតិ រួចឲ្យចេញពីទឹកចិត្តអត់ហ្នឹងហ៎ ទឹកចិត្ត អូតអូហ៎អូអូសាច់ពីចងាយហ្មង ស្បាយចិត្តថា ឃើញបងមកសាទៀត អញ្ចឹង បាទ បុកសប្បាយចិត្ត បាទ បងមកបានមួយថ្ងៃទៅយំហ្មង មិនបានយំ នឹកបងពេក នឹកហ៎មកអូអូបងប្អូនមកមកបានកាបុកបំទេហើយតែទេហើយនេះហើយអ៊ំវិញពីពេលហ្នឹងមកបកភ្នែកហើយតែមិនទាន់បានធ្វើការរស់ស៊ីឲ្យបានទេ បកខានប្រហែល3អាទិត្យ ចាំតែមកទៅបកមុនហ្នឹងប្រហែលដងហើយអ៊ំ បកទៅទៅតាមពេទ្យហៅទៅអា3ដង អឺថ្ងៃនេះខ្ញុំមកណាអ៊ំណា បាទ ខ្ញុំផ្ដល់ស្បៀងជូនអ៊ំមកសម្រាប់ទៀតឲ្យបានហូបជាមួយកូនចៅ បាទ បងអូនទាំងអស់គ្នាណា ចា ហ្នឹងហើយឲ្យបានបន្តជីវិតទៅមុខទៀត បាទ អត់មានមុខរបររស់ស៊ីហើយបន្ទុកកូនច្រើនទៀតឲ្យរៀនទាំងអស់ នោះមកមកមក ហើយបើអាការច័ន្ទណា ជួយមើលម៉ែសិន ទៅជួយមើលមើលទៅបង អឺអឺមើលឡានម៉ូតូផងអូនោះមកហើយអូអូហ៎អូអូសាច់ពីចងាយហ្មងបាទមកអញ្ជើញមកមីងបាទមើលផ្លូវផង សាច់ពីចងាយហ្មងមកអញ្ជើញមកអញ្ជើញមកហេមេសួរប្រយ័ត្នប្រឡែងកង់ដួលកង់ណាយេយេយេ ហ្នឹងថ្ងៃហ្នឹងមកពីពេញ អូអញ្ចឹងរកអស់ហ្នឹងយើងរកអស់យកធ្វើអី យកមកដិត មកដុតទេណា យកដាំបាយ អូ ឃើញនៅពេញមួយអ៊ំហ្មងអ៊ំគាត់យកទៅនៅជាមួយហ៎ តែឥឡូវមកវិញ ចាព្រោះអីមកជួយរកចន្ទីម៉ែបង អូអូហ្នឹងហើយ មកជួយម៉ែម៉ែមួយរយៈទៅពេលដល់នេះស្មាតផ្លែមែនទេទៅអ៊ំគាត់ហៅទៅវិញមួយ ហ្នឹងហើយហ្នឹងហើយហ្នឹងហើយអត់ស្គាល់ទេ អាធុងតាក់នេះទៅ ចា ខ្ញុំមកដល់អឺគេធ្វើជុំជុំ តែ គេខ្ញុំ ពេលខ្ញុំមកដល់អឺអាមួយហ្នឹងសោះ អត់ទេអត់ទេ អត់ទេ បាទ ឃើញជុំជុំមកដល់ឡានចុះមកអឺអាមួយហ្នឹងដែរអត់ទេហ៎ អត់ទេ អញ្ចឹង ចាំឡាន ហើយឃើញឃើញហើយអឺមើលមើលឃើញពូសប្បាយចិត្តទេ ស្បាយចិត្ត មិនបានសប្បាយ ស្បាយចិត្តថា ឃើញបងមកសាទៀត អញ្ចឹង បាទ ដូចក៏មកលេងបានទេ បានតា បង អញ្ចឹងហ៎ បានមួយថ្ងៃល្អចិត្តវាយចិត្ត កាត់ទៀតហ៎ មានណាមក អីក៏ឃើញក្បុកសប្បាយចិត្ត បាទ បងមកបានមួយថ្ងៃទៅយំហ្មង មិនបានយំ នឹកបងពេក នឹកហ៎ ចាបងខ្លាំងហ្មងបង នឹកហ៎ នឹក អឺនឹកហ៎ អូ អីទេ យូរទៅយកបង ហឹម ទៅរៀនយូរហើយ ហេយូបែរកាអស់ពីដើមមកឥឡូវមកនាំនេះទៅណោះបងជួយលើកទៅតិច ដល់ទៅណោះ បងទៅណាមកជប់ជប់អានេះអានេះអានេះប៉ុណ្ណឹងតោះទៅមួយសិន ទៅរួចហើយណា មិញមើលទីខហ្នឹងមិញ thấy khó bạn thấy khó bạn đó cường នេះ មកប៉ាបែបាក់ អាអូនអឺ 2B បាក់បែ យក 2B ចុះ លើកមក ច្រើនពេកឯង 2B ច្រើនពេកឯងបោះបងប្អូនយើងរស់នៅសហរដ្ឋអាមេរិកណាមីងអ៊ំបងប្អូនអរគ្នាដែលគាត់មានឈ្មោះថាអឺថារីវ៉ាន់ថារីវ៉ាន់ Malovers បាទបងថារីវ៉ាន់ម៉ាអឺ Malovers USA សហរដ្ឋអាមេរិកហ៎បាទជូនដល់ទាំងអស់គ្នាឮថាអត់មានស្បៀងអាហារហើយសម្រាប់ភ្នែកអ៊ំប្រុសគឺបានមើលឃើញច្បាស់ពីមុនមើលទៅព្រិលព្រិលអញ្ចឹងមើលអត់ឃើញទេតែពីឥឡូវពីក្នុងមកខ្ញុំច្បាស់ហ៎ ឃើញមិនវាខិលឥឡូវ ហ្នឹងហើយប៉ុន្តែនៅតែច្បាស់ជាងអាមុនដំបូងណា អាពេលឡែយើងគាត់បានទៅបក អានោះចប់ហ្មងអូបាទបាទបាទជូន20ម៉ឺនណាអ៊ំណា បាទ បាទនេះអ៊ំទុក បាទ បធូរទុកស្រាលបានបន្តទៅមុខទៀត បាទ ហើយឮថាខ្វះខាតនៅស្បៀងអាហារច្រើនមែនតើជាពិសេសគឺស្បៀងបងប្អូនមើលកូនចៅគាត់ហ៎ហើយនៅរៀនទៀតណាបាទ រៀន នៅរៀន រៀន នៅរៀនទៀត រៀនដល់ពេលទៅ អញ្ចឹងពិបាក ទេ ខ្វះខាតស្បៀងបាទ អញ្ចឹង បានស្បៀងទាំងអស់នេះបាទបានទៅដល់ម្ចាស់ជំនួយផងបងប្អូនតែបានចែកម្លែកបានបងទាំងអស់គ្នា អរគុណពូមីងទាំងអស់គ្នាសូមឲ្យបងប្អូនទាំងអស់គ្នាសូមឲ្យសុខភាពសុខសុខភាពល្អរកស៊ីមានបានទាំងទាំងអស់គ្នា ហើយសប្បាយចិត្តទេ សប្បាយចិត្ត ជូនពរបានអំណោយរបស់គ្នាបានស្បៀងបានអំណោយមកជូនខ្ញុំសងទៀតខ្ញុំអរគុណណាស់ខ្ញុំអត់មានឲ្យប្រៀបបានទេពួយអរគុណមែនទេពួយខ្ញុំអស់ខាតខ្វះខាតមែនទេពួយបានប៉ុណ្ណេះខ្ញុំមិនអរគុណមិនភ្លេចឲ្យជូនពរអ្នកផ្ញើជូនអំណោយខ្ញុំឲ្យជូនឲ្យមានជូនមគ្គជូនផលស៊ីតែមានបានដល់ណាចេះតហចេះតែមានរួចទៅ អរគុណបងពុកម៉ែបងប្អូនដែលជួយថវិកាអង្គដល់ប៉ាម៉ែខ្ញុំប៉ាម៉ែខ្ញុំខ្វះខាតខ្លាំងមែនទែនអឺរហងៃរអង្គមកកំប៉ុងពីរកំប៉ុងមកបានហូបហើយមិនលុយទីមហូបស៊ីព្រឹកមិញជៀនផ្អកហូបទៀតអត់មានលុយទីមហូបហូបទេរហងៃដើរហើយចិនទីងសំ1គីឡូ2គីឡូដើម្បីយកលុយឲ្យបងរៀនហើយទិញមហូបយកមកហូបជួនកាលទិញពងទាជៀនទៅជួនកាលជៀនផ្អកទៅចេះហូបតិចតិចទៅ គីឡូបានដែរបង អើយក20គីឡូក៏បានដែរឲ្យទៅឲ្យមកឥឡូវមានទេសអឺមកកាក់ហ៎យកសុំមកម្ទេសតិចផងម្ទេសនេះ ចា អានេះយកយកចុចប្រហុកទេសនេះម្ទេសបងប្អូន បងហូបផ្អកអាចខ្ញុំយកផ្អកឲ្យ1គីឡូមក ហេបាច់ទេឲ្យទុកហូបចោះ អឺអត់អី ហ្នឹងឲ្យហូបទៅព្រោះអីសមាជិកច្រើន យាយ អូ គាត់ធ្វើហ៎ អូ មកកាក់ច្រើនណាស់ឡើងហាអីឡើងផ្លែឡើងចង់បាក់ដើម អា ហ៎ ហ្នឹងមកកាក់ធម្មជាតិទេ ធម្មជាតិបង អូធម្មជាតិមកបេះបេះបេះឲ្យបងមកអូមកអូណាអូបងប្អូននេះមកមកបានកាក់បុកអំបិលទេហើយអ្នកផ្ទះបាទនេះអ្នកផ្ទះបុកអំបិលទេហើយបាទ បងបេះច្រើនតែតែល្អ ដាក់មក បងមកកាក់នឹងផ្អែមណា អូអូម្ទេសទៀតហ៎ តែ អូ ទៀត ច្រើនអូបាក់ដាក់មកចាំដូចមិនសូវចង់ទេតែបើឲ្យយកដាក់មកដាក់មកអត់មានអីខ្លាចដាក់អស់មកបងប្អូនធម្មជាតិធម្មជាតិបាទទឹកចិត្តបងប្អូនបាទមកបាទអូណោះមកទៀតអូនេះមកដាក់ទាំងមែកទាំងនេះចាមកមកចាចាតិចទៀតបានហើយកុំច្រើនពេកនិយាយលេង យកច្រើនក៏បានដែរបង នេះបានហើយសល់ បងទៅផ្ទះលើផ្ទះទៀត មកមកឲ្យច្រើនក៏បានដែរព្រោះអីផ្ទះលក់ដូរអញ្ចឹងចិត្តឲ្យស្អាត free ឲ្យភ្ញៀវបាទបុកបើផ្ទះ free ឲ្យបងប្អូនភ្ញៀវដែលចូលហាងខ្ញុំមកដាក់មក ម៉ែមកតែហ៎ធ្វើម៉េច តែកូនថយ កនេះតកផ្លែមកកាក់នេះផ្ទះធម្មជាតិដែរណាដាក់មកដាក់អាណាឲ្យទៅធម្មជាតិខ្ញុំចូលចិត្តហ៎បែបងច្រើនច្រើនមកធម្មជាតិហ៎ចិត្តអស់ហ่ะចិត្តទៅវិញនិយាយចេះនិយាយចោះហាដាក់មកលោកបងណាហ្នឹងហើយអរគុណទឹកចិត្តអរគុណអូ បងតែ មកទេសទៀត ចា អាម្ទេសធម្មជាតិហ៎ពុជឲ្យចេញពីទឹកចិត្តអត់ហ្នឹងហ៎ ចា ហ្នឹងអញ្ចឹងអស់លេងហ៎អូអញ្ចឹងអឺមកកាក់ហ្នឹងឲ្យម្ទេសធម្មជាតិអរគុណច្រើនអូប៉ុណ្ណេះបានហូបមិនអស់ក៏ free ឲ្យភ្ញៀវចិត្តឲ្យភ្ញៀវព្រោះនឹងហាងមានភ្ញៀវអញ្ចឹងបុកអំបិលម្ទេសអែមហ่ะហើយចុចអីឆ្ងាញ់ទៀតទៅ មួយកពីអីក៏បាន ស្ដាយបើមានអំបិលម្ទេសទៀតអែមមកនេះ បងបានចាំចាំហឹកតែក៏ឆ្ងាញ់ដែរបងចាំហឹកបងចាំហឹកបង អត់អីចាំថ្ងៃក្រោយពាក់សិនណាអញ្ចឹងលាហើយលាណាហំដល់គ្នាបានបនដល់គ្នាសុខសប្បាយណាហើយហូបបន្តទៅមុខទៀតចុះបានមកធូរស្រាខ្លះមកឃីបាទអរគុណលាណាអរគុណបាទអរគុណអរគុណអរគុណ